តសួស្តីអ្នកនរគ្នាអញ្ចឹងសម្រាប់អាទិត្យហ្នឹងសុខទុក្ខយ៉ាងណាដែរគ្នាយើងអញ្ចឹងឥឡូវថ្ងៃនេះខ្ញុំចង់ recap តាក់ទងជាមួយ season ដែលខ្ញុំចូល trade គឺខាត$800ជាមួយនឹង Euro នៅម៉ោង London អញ្ចឹងហើយខ្ញុំបង្ហាញអ្នកនរគ្នាអាទិត្យមុននេះថ្ងៃច័ន្ទថ្ងៃ20អញ្ចឹងទីផ្សារខ្ញុំ expect ថាវានឹងមកយក low weekly គេហៅថាIL អ្នកខ្លះហៅ set stop ហើយវាតែមួយទេអញ្ចឹងទីផ្សារវានឹងមកយក set stop time frame weekly នេះដោយសារនេះគឺជា key របស់ weekly អញ្ចឹងវាត្រូវតែមកយកអញ្ចឹងខ្ញុំមើល time frame daily អញ្ចឹងសម្រាប់ time frame daily ខ្ញុំឃើញថាវាអត់ទាន់បានមកដល់ weekly ហើយវាជាយើងទេអញ្ចឹងទីផ្សារនេះវាបាន retestment អញ្ចឹងអាកន្លែងនេះ order block អស់ time frame daily អញ្ចឹងខ្ញុំ expect ថាពេលដែលវាប៉ះ order block វិញវានឹងចុះមកយក weekly អញ្ចឹងឥឡូវយើង replay មើលឃើញអត់ឃើញកន្លែងនេះគឺវាបានប៉ះ order block ហើយវាមាន reaction បិទបកគោមកជា bearish candle អញ្ចឹងកន្លែងនេះខ្ញុំចាប់មកវាជា total soup កន្លែងហ្នឹងចឹងកាលណាតែយើងមាន total soup ហើយបន្ទាប់មកវាស្របនឹងdaily profile របស់យើងអញ្ចឹងយើងអាចដឹងថាទិសដៅទីផ្សារធំគឺនឹងទៅណាហើយសម្រាប់ថ្ងៃស្អែកថ្ងៃអង្គារចុះឥឡូវយើងមើល4ម៉ោងយើងឃើញថាទីផ្សារនេះអាកន្លែងនេះវាអត់ទាន់បិទបកគោ daily ទេដោយសារអានេះម៉ោង9 open 9យប់ម៉ោង8ត្រូវនឹងម៉ោង8យើង open candle អានេះវាអត់ទាន់បិទថ្ងៃទេចាំមើលឃើញទីផ្សារវា continue trend មកតរហូត4ម៉ោងចឹងយើងរងចាំថ្ងៃស្អែកគឺវានឹងមកយកទី1គឺ low នេះ sell liquidity ហ្នឹងវាត្រូវមកយកអញ្ចឹងខ្ញុំដឹងថា time frame daily វា daily profile គឺ bearish ហើយ weekly ក៏ bearish អញ្ចឹងខ្ញុំមើល4ម៉ោងក៏ bearish អ្វីដែលខ្ញុំត្រូវធ្វើគឺចាំវាចាក់ដល់ key 4ម៉ោងរបស់យើងចាំយើងរកកន្លែង confirm លក់អានេះខ្ញុំអត់បានលុបចោលទេដោយសារខ្ញុំគូអញ្ចឹងយើងមើលអានេះគឺមិនម៉ោងដែលយើង trade ទេអញ្ចឹងអានេះម៉ោងយប់អានេះម៉ោងបើកផ្សារអញ្ចឹងនៅពេលដែលបើកផ្សារម៉ោង7ម៉ោង8វា open candle ថ្មីនេះអា candle ម៉ោងអាស៊ីនេះ candle ម៉ោងអាស៊ីវាបាន expansion ត trend ណានេះឥឡូវបើយើងបើក indicator យើងមើលយើងឃើញម៉ោងអាស៊ី purge ម៉ោងអាស៊ី purge ហើយបន្ទាប់មកវាមាន CSD បន្ទាប់មកវា continue វា expansion អញ្ចឹងសម្រាប់ករណីនេះយើងអាចលក់បានកន្លែងហ្នឹងតែខ្ញុំអត់បានលក់ទេអញ្ចឹងក៏ខ្ញុំបាន miss entry កន្លែងហ្នឹងអញ្ចឹងខ្ញុំចាំមើលម៉ោងអីគេម៉ោង London អញ្ចឹងម៉ោង London អញ្ចឹងអានេះម៉ោង1ម៉ោង London Open យើងទៅមើល15នាទីនេះអាចំណុចនេះខ្ញុំចង់ឲ្យអ្នកនរគ្នាចំណាំដែរតាក់ទងជាមួយ time frame 4ម៉ោងថ្ងៃច័ន្ទនៅពេលដែលវា expansion តគឺវាអត់បាន sweep high candle 4ម៉ោងទេគឺអ្នកនរគ្នាឃើញអត់នេះអត់មាន sweep high candle 4ម៉ោងទេគឺវាចុះមកវា aggressive មកវាអត់មានចាក់ទៅយក key យកអីទេអញ្ចឹងថ្ងៃបន្ទាប់នេះខ្ញុំក៏ភ្លេចខ្លួនដែរកន្លែងនេះខ្ញុំគិតថាផ្សារនេះនៅពេលដែលនេះម៉ោង London នេះវា expansion ត expansion មកយកឲ្យគេខ្សែឬក៏នេះហើយ internal liquidity នេះអញ្ចឹងស្រាប់ថាទីផ្សារវាអត់ចុះទេយើងមើល1ម៉ោងLondon យើងឃើញថាទីផ្សារវាបានចាក់អីគេនេះដល់ order block មកហើយយើងវាស់ទៅវា 50% ទៀតវា 50% នៃ0អញ្ចឹងធ្វើឲ្យខ្ញុំ expect ថាទីផ្សារហ្នឹងនឹងមកចុះមកយកខាងក្រោម liquidity តែអ្វីដែលយើងគិតគឺខុសឃើញអត់អ្នកឃើញគេនេះមិន order block 1ម៉ោង order block មកអញ្ចឹងខ្ញុំក៏ចូលមើល30នាទី
ចូលមើល30នាទីយើងឃើញថាមានអីគេមាន key មានអី key យើងមកស្អាត IVG ហើយបន្ទាប់មក CSD ចឹងចំណុចនេះខ្ញុំលក់មួយខ្ញុំលក់កន្លែងនេះមួយហើយបន្ទាប់មកទៀតខ្ញុំលក់នៅពេលដែលវា retracement ឡើងមកកន្លែងនេះវិញហើយខ្ញុំដាក់ SL លើនេះចឹងខ្ញុំលក់ពីរគ្រាប់កន្លែងហ្នឹងហើយខ្ញុំដាក់ TP ត្រឹមនេះមួយហើយនឹងមកដល់ Sesa Liquidity time frame ធំមួយតែជាក់ស្ដែងទីផ្សារវាអត់ដែរអ្វីដែលយើងគិតទេឃើញវាឡើងទៅបដាច់យើងម្ដងទៀតអត់ចឹងខ្ញុំចង់ឲ្យអ្នកនរគ្នាចំណាំកន្លែងហ្នឹងហើយខ្ញុំខាត់ដោយសារកន្លែងហ្នឹងគឺទីផ្សារវាបានអីគេវាបាន sweep candle 4ម៉ោងនេះបាន sweep candle ម៉ោង London នេះចឹងនៅពេលដែលម៉ោង5 open មកវា sweep តបមកយើងត្រូវចាំវា form ថ្មី form ជាលក្ខណៈបាទ CSD ថ្មីចឹងកន្លែងនេះគឺខ្ញុំអត់បានចូលទៀតទេកន្លែងហ្នឹងចឹងកន្លែងនេះកន្លែង sweep 1ម៉ោងមុនហ្នឹងជប់ខ្ញុំបាក់1ម៉ោងនេះឃើញវា sweep ហើយបន្ទាប់មកវាក៏មាន CSD វា form berry មកថ្មីចឹងកន្លែងនេះយើងអាចលក់តាមពិតកន្លែងនេះយើងត្រូវលក់នេះត្រូវលក់ដោយសារវា form CSD ថ្មីចឹងយើងអាចមកដល់ low នេះបានដោយសារយប់ហើយចឹងទីផ្សារវានឹង continue មកដល់ low នេះខ្ញុំ expect ថាវានឹងមកយក low ដោយសារវាយប់ហើយសល់តែប្រហែលម៉ោងទៀតវាត្រូវបិទ candle ចឹងវាដាច់ខាត់គឺវាត្រូវបិទ berry flow berry មកតឃើញសារមកឃើញអត់ចឹងកន្លែងចំណុចនេះគឺយើងត្រូវរៀនចំណាំទាំងអស់គ្នាមិនថា trade មាសមិនថា trade currency ទេគឺយើងត្រូវចាំតាក់ទងជាមួយ candle purge ចឹងវីដេអូយើងមានប៉ុណ្្នឹងទេជួបគ្នាវីដេអូក្រោយទៀត